ជម្រាបសួរបងប្អូនអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំហើយថ្ងៃនេះផងដែរខ្ញុំមានវីដេអូមួយយកមកបង្ហាញបងប្អូនពីរបៀបធ្វើនំខ្មែរយើងម្យ៉ាងបងប្អូននំមួយមុខនេះដែរនិយាយទៅគឺសឹងតែលែងឃើញមានអ្នកធ្វើទៀតហើយបងប្អូនចា៎ហើយមូលហេតុនេះហើយដែលខ្ញុំចង់លើកយកមកបង្ហាញបងប្អូនអស់គ្នានៅពេលដែលបងប្អូនទស្សនាចប់បងប្អូនដឹងហើយថាហេតុអីបានជាមិនសូវមានអ្នកធ្វើចាខ្ញុំក៏ទើបនឹងដឹងនៅពេលនេះដែរបងប្អូនព្រោះថានំនេះគឺត្រូវការការតស៊ូស្វិតស្វាញគួរសមដែរតម្រាំតែកើតនឹងបានទៅជានំណាបងប្អូនហើយនំខ្មែរដែលខ្ញុំនឹងលើកយកមកបង្ហាញនេះមានឈ្មោះថានំទ្រាំឬក៏នំកន្ទ្រាំភាគច្រើននៅខាងស្រុកភូមិរបស់ខ្ញុំគេស្គាល់ថានំទ្រាំបងប្អូនចាអញ្ចឹងសូមបងប្អូនទៅទស្សនាទាំងអស់គ្នាថាតើប្រវត្តិនៃការធ្វើនំទ្រាំហ្នឹងវាបែបណាខ្លះមានការលំបាកហើយនឹងជួបបញ្ហាអីខ្លះកុំភ្លេចមើលវីដេអូនេះតាំងពីចាប់ផ្ដើមធ្វើរហូតដល់ចប់ហ៎បងប្អូនអរគ្នាចាជាទូទៅនំទ្រាំឬក៏នំកន្ទ្រាំនេះអ្នកស្រុកភូមិខ្ញុំភាគច្រើនគេធ្វើនៅពេលមានបុណ្យធំៗដូចជាបុណ្យភ្ជុំបិណ្ឌចាបុណ្យចូលឆ្នាំឬមិនអញ្ចឹងទេក្នុងឱកាសពិធីបុណ្យទានផ្សេងៗតាមស្រុកតាមភូមិអញ្ចឹងណាបងប្អូនហើយការធ្វើនំនេះផងដែរគឺទាមទារឲ្យមានការអត់ធ្មត់តស៊ូខ្លាំងមែនទែនចាព្រោះថាពីមុនមកសម្រាប់ម្សៅដែលត្រូវយកមកធ្វើនំទ្រាំនេះគឺគេប្រើម្សៅអង្ករខ្សាយអង្ករបាយរឹងណាបងប្អូនហើយគេបុកចាគេបុកនឹងត្បាល់បន្ទាប់មកគឺគេយកទៅរែងទៅស្ទីទៅតើតែមិនណាបងប្អូនចាខ្ញុំក៏មិនសូវយល់ដែរពីដំណើរការនេះគ្រាន់តែថាខ្ញុំបានសួរលោកយាយដែលគាត់ធ្លាប់មានបទពិសោធន៍ក្នុងការធ្វើនំហ្នឹងណាចាតែឥឡូវនេះគឺគេប្រើម៉ាស៊ីនខ្មុកអញ្ចឹងហើយវាជួយកាត់បន្ថយបានចាំមកចំណាយដែរប៉ុន្តែការធ្វើផ្សេងផ្សេងទៀតគឺអត់មានត្រូវបានកាត់បន្ថយទេបងប្អូននៅដដែលចាអញ្ចឹងហេតុដូចនេះខ្ញុំនឹងលើកយកវីដេអូពេញពីការធ្វើនំទ្រាំឬក៏នំកន្ទ្រាំនេះមកបង្ហាញជូនបងប្អូនតែម្ដងហើយសូមបញ្ជាក់ថានំទ្រាំឬក៏នំកន្ទ្រាំនេះគេធ្វើអំពីម្សៅខ្សាយម្សៅអង្ករចាក់បាយអង្កររឹងណាបងប្អូនត្រូវរឹងចាហើយបរិមាណក្នុងការធ្វើលោកយាយគាត់បានប្រាប់ខ្ញុំថាក្នុងអង្ករ3គីឡូប្រើស្ករ2គីឡូសម្រាប់ស្ករត្នោតសុទ្ធចាប៉ុន្តែបើសិនជាបងប្អូនទៅទិញស្ករត្នោតពីតាមផ្សារមកមិនដឹងប្រភពច្បាស់លាស់ទេគឺគេប្រើអង្ករហើយនឹងស្ករស្មើគ្នាមានន័យថាបើអង្ករ3គីឡូគឺប្រើស្ករ3គីឡូដែរចាហើយចំណែកប្រេងវិញគឺយើងមិនកំណត់ចំនួនបរិមាណប្រមាណទេអាហ្នឹងគឺយើងប្រើជាក់ស្ដែងចាអញ្ចឹងគ្រឿងផ្សំដែលយើងត្រូវយកមកធ្វើនំទ្រាំហ្នឹងគឺមានម្សៅហើយម្សៅនេះគឺម្សៅអង្ករខ្សាយបងប្អូនអរគ្នាចាមានស្ករត្នោតមានប្រេងឆាសម្រាប់បងឬក៏ចាចំអិននំហ្នឹងជាមួយនឹងល្ងបន្តិចបន្តួចដែរប៉ុន្តែល្ងយើងដាក់ក៏បានមិនដាក់ក៏បានចាអត់អីទេព្រោះកាលខ្ញុំនៅតូចតូចអីបងប្អូនយាយខ្ញុំក៏ធ្វើចាអត់ដែរមានទាំងដាក់ល្ងផងយើងប្រើតែម្សៅហើយនឹងស្ករត្នោតណាចាយើងបងចំអិននៅក្នុងខ្លាញ់ឬក៏ក្នុងប្រេងឆាហ្នឹងទៅបានហើយអញ្ចឹងបងប្អូនអរគ្នាសូមទៅតាមដានវីដេអូពីការធ្វើនំទ្រាំនេះទាំងអស់គ្នានេះពីថាយ៉ាមើយ៉ាមកក
ងពុំខ្ញុំឡើងថ្ងៃយប់ម៉ាក់យឺនផ្លែតែដាក់ប្រេងក្តៅហើយដាក់ស្ករចូលម្ចាស់ជើងឯកខាងធ្វើនំមកត្រួតពិនិត្យកូនចៅអញ្ចឹងក្រមពីកោរាវហ្នឹងហ្នឹងឲ្យទៅវាខ្ពុលឡើងមកគេដាក់ម្សៅដល់ឡើងជើងក្រមវាខ្លាយទៅជាតាំងម៉ែរូនយើងតាមមុនដាក់ទៅចូលម្សៅហ្នឹងវាយើងម្សៅចឹងម្សៅដាក់រួយដងតិចពេលខ្លោចបានខ្នងផងតស៊ូផងនោះមើលថែវាណាតែមិនឡើងខកបំណងណាតែមិនបោហើយអាយ៉ាអូនទៅអាមីស៊ីកូនយូរហាងបានយូរហើយតានឹងហូបហើយនៅកំតិចទុកស្អីវិញចាក់ទី
បានដើមទីណាញ៉ាអោទៅមែនមែនមួយមួយញ៉ាអោពីអើញ៉ាអោពីហ៎មានអាយទៅមានអោពីឡើងកោវឹកកោវាកោវឹកកោវាឡើងជូកោធ្វើហើយតែដូរដូរអ្នកកោហើយយ៉ាងណាស់3 4កំប៉ុងអាខ្ញុំហើយតោះវាអាស្រូវស៊ីអត់ចំណេញដាំតែមួយកំប៉ុងតែអញ្ចឹងស៊ីចំណេញមកកូនខ្ញុំចឹងមិនគេខ្ជិលធ្វើគេតែញហូបស្រាប់គាត់តែឃើញកោហ្នឹងក៏ហត់ខ្ជិលធ្វើតែគេវល់ហ្នឹងក្លៅទៅមដល់ពេលយើងរែងនេះទៅមានកោទៅដុំដុំណាមនីមើលតែលំបួតចូលគ្នារែងស្អីបានរែងសៅយកអនេះយកឲ្យមកលាងយកត្រាំទឹកចោលយកសម័យដល់ថ្ងៃទីយកស្អីកោមករែងមានមេតជាប់ស្អីត្រាំទឹកវាមិនច្បាស់អត់ត្រជាក់ឆ្នាំក្តៅយ៉ាងនេះដល់វាមិនចង់ជាមួយនឹងបងញ៉ែនឹងវាស្អីតាប់ថ្ងៃវល់ងាយពីថ្ងៃស្រោមដៃអីយើងនំយើងពីមុនមកមានណាពាក់ស្រោមដៃ
មុនគេតបអានឹងគេដាក់ទៅស្លឹកចេកហ្នឹងមានដាក់ហងនេះណាខ្មាញ់ហ្នឹងអោវាអាយអានមកវាមកវាចូលជាតិគ្នាទៅវាអត់វាម៉ត់អីវាសាប់មែនចាវ៉ៃតែជាកចងហើយមិនកចៅហ្នឹងមកចងហ្នឹងវាស្រេកឡើងបានអីអូនតែមកទៀតឡៃទៅណានេះៗៗៗយ៉ាអីបាយបាយស្ទូសំមិនទិញសំមិនណាសំងាយសំងាយសំមិនមានលុយណាសំមិនមានអីលុយទៅវាតពេលហ្មងដល់មកបាយម៉ៃម៉ៃម៉ៃអើចុះស្ទីតទៅអលុំយកទីទៀតមួមកដុំដុំមកកូនហូបបានធ្វើឲ្យធំអើធ្វើទូទីមកប៉ុណ្ណេះមកនេះធ្វើគ្នាច្រើនទៅចុះខ្លាញ់ហើយសហៃឆ្លុញលុញមួយមួយសហៃក្តាលមកអាចអានបានបានហើយយូរវាសសនៅសាទៅគីឡូរួយតែតុនខ្ញុំតែតុនហើយខ្ញុំចង់តែមួយម៉ាយក៏ចិត្តអាតុននោះគាត់ចាស់គាត់ទៅគាខ្ញុំទ្រាំយើងពីដើមមកអត់ស្រួយតែតុនចាស់ចាស់ធ្វើនៅនឹងគឺឡើងតុនមកຕົកយូរក៏តែតុនណាគឺនោះឈប់ឈឺចឹងតូនអត់ពេញវាតើខោពីអានេះឈប់ឲ្យម៉ាក់ធ្វើទៅហ្នឹងក៏មកលោប្រហែល1000ណាតែចង់មានណាធ្វើណែយកទៅយកទៅប៉ោនអូនប៉ោនប៉ោនអត់បាច់នេះទេបាច់លុញឲ្យនេះទេយកមកដាក់ចុះបងចូលនេះអីលន់យកមកចាលន់យកមកបាត់បាត់ស្រួយចាបាល់ឌីមូដាក់ធ្វើទៀតជុំតែនេះនេះក្តៅខ្លោចខ្លោចលឿនក្តៅពេកខ្លោចក្តៅពេកខ្លោចលឿនអត់ឡើងអត់ឡើងបានដាក់លើមែនស្រួលតើអូតែជុំទីហូរដល់ហើយទេបងឲ្យឃើញហើយក៏មិនយកទៅហើយចាំតាន់ទេតើមានអ្នកបងមានអ្នកចាប់ចាំបាត់ទៅញ៉ៅអស់ហើយចោលអូហីញ៉ែមីនីហីញមិនកែទេហីញវាស្ដាងស្ដាងក៏ដាក់ទៅឆ្អិនបាទឆ្អិនចាប់ទៅប៉ុណ្ណឹងហ្នឹងតុនអូអ្នកលុញហើយអ្នកលុញម
បាទអីបងកូនគេលុបសំឡេងចោលដាក់ឡប់តលាយទៅកបោអាហ្នឹងមកលាយស្អាងនំត្រមចិត្តដល់មកធ្វើដងវិញខ្ញុំមកលាយស្អាងនំត្រមនឹងសំងលាយដូចគ្នាលាយខុសលេខខអឺអត់កើតទេបោកអត់ជាប់ហើយនំត្រមអញ្ចឹងតែបោកខុសក៏ជាប់ដែរអត់ឡើងទៀតអត់ឡើងតមានអ្នកមានកម្លាំងដៃធ្ងន់នោះបោកទៅធ្វើល្អបោកស្ទួនមែនល្អទៅបំញបេះមិនចង់ដាច់ហងអត់ស្អាតបោកបោកឡើងល្មួតដូចនិយាយគ្រប់លុញហ្នឹងតែមិនល្មួតលុញអត់អស់លងទេអ្នកបោកអស់ម្លាំងឡើងបោកបោកអត់ទេបោកបានមិនដុំបោកទូកជូខូចវិញច្រើនទៅមកបោកព្រះទៅព្រះអ្នកធ្វើនំមកដីរីចឯងមកជូអស់ហើយក្តៅមេក្តៅពេកមេក្តៅឯងមករងគ្នាមកអាំងភ្លើងមេក្តៅគេខែល្ងាមកគេធ្វើអានំហ្នឹងមែនតែមកធ្វើខែល្ងាក្តៅមេជាអានំហ្នឹងធ្វើម្ល៉េះទេអើធ្វើអាខែនោះគេលេងហៅនំត្រមហ៎ខែនំស្រួលនំខ្លួនហ្នឹងធ្វើខែក្តៅហ្នឹងហៅនំត្រមកតែរត់ឈ្មោះដាក់បានយើងមកឃើញលើស្លាស់ឆ្នាំពេញអីនំកាធ្វើកាមុនគ្មានរឿងស្លាស់អញ្ចឹងណាកន្លែងដាក់មានជាប់ជាប់គ្នាទាញអាខ្លាស់ទៅអាខ្លាស់ទៅទាញជំនាន់មុនអ្នកចាប់2នាក់ចាប់2នាក់ហើយអាអ្នកច្បាច់ហ្នឹងនិយាយពីអាខ្លោនទៅលើចេះក៏មានណាហាក់បោះលើហើយហាយអាកាហ្នឹងថាហឺទិញវត្តជាង10នាក់ដែរហើយកាហ្នឹងខ្លាចស្អីរីងខ្លាញ់រីងខ្លាញ់ខ្លាចអស់ខ្លាញ់ដាក់លឿនលឿនដូចខ្លាញ់ដាក់យូរត្រជាក់ខ្លាញ់លែងឡើងទៅឲ្យវាក្តៅខ្លាញ់សិនមិនដាក់ទៀតដុតមើលអស្អីដល់ហើយទៅលោដុតពោអហុយផ្សែងមកអាមុំវាឆេះហុយវាបាយវាចឹងបងថតនំនេះបងបានច្រើនណាស់ស្អាតអូឯងកូនអីខ្ពស់ម៉េចឯងនំត្រមខេតអើខេតនំត្រមអ្នកព្រៃវែងអ្នកព្រៃវែងស្រុកបាភ្នំយូរវាបានយូរមានដូចនំវិចហ្នឹងពី3ទៅដាក់មកក្តៅកោផឹកទឹកទៅមានឡាំងឆ្អែតបកែរនឹកធ្វើនំទុកបានយូរមើលអានំនឹងនំលាចនំជៀលនំអីទៀតទុកបានយូរអស់ហើយមាន3មុខហើយទុកបានយូរកាលយប់នំតែធ្វើហើយបើថាដកហើយនំខ្មែរយើងធ្វើຕົកបានយូរមាននំត្រមនំជៀននំលីងអីនំលីងអានំលីងស្រូវឆ្ងាញ់ណាមិនដូចអានំគេវាយកដូងឥឡូវទេហើយស្គរពីមុនមានដូចឥឡូវណាមួយអាពេលលាយយកអាពេលលាយម៉ែលាយតែក្តៅយកហ
យកបានចុងគ្នាបានលាយធ្វើបានគេថាទៅឡើងទឹកអាធ្វើនំលាយយកឡើងអូតែបុមៃអាសាធ្វើជាងគេបងរះនំលាយយកឡើងងំគ្នាញ៉ាំលាយញ៉ាំហើយភ្នាល់គ្នាគុំជាងអាគុំបាយចាញ់នំមកអូនគេគុកដុំធ្វើមកវិញដូចបាល់នំអីចាក់ប្រៅបែកព្រាយពេញជាងផ្ទះបើអាកាសបងមួយថ្ងៃទៅអត់ណាក៏ពីរដងទៅបីដងតែមានមកវាហូបទៅមានស៊ីអីមានទៅលុងមានដាក់ទៅមានលុងស៊ីមានណាដល់ទៅធ្វើឲ្យជីវបានជើងចាស់ចូលហើយយ៉ាងប្រតិកចង់បាក់តែហ្នឹងបងខ្វាយខ្វាយកាន់បានចូលដំណើរបងធ្វើបានចាក់ចប់កាត់មកកាកាកាន້ອງពីជួននំធ្វើនំមកវិញនំវិញនំពីណាក៏ដកខ្លាចូលដល់ខ្លួនយូរនំណាណៃគូកំពើគូហោដាក់អំដោះបងពីណាកាចំណល់ណពតអូកាតាំងកុំឯកាតាំងពីមុនណពតអពើដុនដល់ប៉ណ្ណៃរត់ត្រង់អូកូនប៉ណ្ណៃដល់នោះទៀតណាអពើនោះកូនទៅធ្វើចលាគាត់ថាអពើគាត់ថាអពើលុបលុបលោកលក់មួយមើលណាប្រាក់អស់ម៉ាន់ម៉ឺនទៅចាំអាកូនវាដើរស៊ីអីវាបើយើងបាយទុំក៏ដោយស្អីខ្នោទុំអីក៏ដោយមកយកសំឡេងក្រាប់ក្រាប់មួយមើលឆ្លុយយ៉ាងញ៉ាញ់អត់ឆ្ងាញ់អត់ឆ្ងាញ់អើបាននេះញ៉ាំដាក់ក្រាប់ក្រាប់កូនអ ឺហានណាបាត់ប៉ាន់ពីព្រឹបព្រឹបព្រឹបហើយទៅវាឃើញមុខចាដល់នេះវាចេះរបាច់មកចាយវាហានណាគេមកមួយប៉ាន់ណាយកបបៃមកបើរងិតឡើងយកមកអាហ្នឹងរងិតឡើងយកមកប៉ាវាយកឲ្យមួយតែពេលបាក់នេះហើយទឹកដេកទៅហើយលោកបើអ្នកណាស់ទៀតអ្នកណាស់ទៀតអូអានោះបលទេចាបលអឺ